ខ្ញុំកណាសូមកាប់ថ្វាយបង្គំប្រគុណចាស់គ្រប់ព្រះអង្គហើយក៏សូមគ្រប់ដល់បងប្អូនជនរួមជាតិទាំងអស់ជាទីគោរពបាទខ្ញុំកំអឿនសូមបញ្ជូនសារខ្លីមួយដើម្បីចូលរួមនៅក្នុងបបហេតុនៃការអភិវឌ្ឍខ្លួនរបស់យើងទាំងអស់គ្នាបាទនៅក្នុងពេលនេះខ្ញុំសូមឲ្យបងប្អូនចាប់អារម្មណ៍ទៅលើឆ្នាំ2019ហើយឆ្លើយនៅសំណួរ3សំណួរទី1ថាតើឆ្នាំ2019បងប្អូនបានកសាងស្នាដៃធំធំអ្វីខ្លះហើយសំណួរទី2សួរថាតើបងប្អូនបានអភិវឌ្ឍខ្លួនលើចំណុចអ្វីខ្លះហើយនឹងចំណុចទី3តើបងប្អូនបានរៀនមេរៀនជីវិតអ្វីខ្លះខ្ញុំគិតថាបើសិនជាបងប្អូនអាចឆ្លើយនៅសំណួរ3នេះបានបងប្អូនអាចជាកញ្ចក់មួយដើម្បីឆ្លុះបញ្ចាំងទៅលើឆ្នាំ2019ដើម្បីយើងធ្វើម៉េចនៅក្នុងឆ្នាំ2020យើងអាចក្លាយទៅជាបុគ្គលដ៏អស្ចារ្យជាបុគ្គលគំរូមួយជាស្វាមីល្អជាភរិយាល្អជាបុគ្គលមួយរូបដ៏ល្អកោសិកាមួយរូបដ៏ល្អរបស់សង្គមបាទដូច្នេះនៅក្នុងឆ្នាំ2020តើបងប្អូនត្រូវត្រៀមអ្វីខ្លះទៀតដូច្នេះខ្ញុំគិតថាបងប្អូនអាចត្រៀមនៅ2ចំណុចធំធំបាទចំណុចទី1តើឆ្នាំ2020បងប្អូនចង់អភិវឌ្ឍខ្លួននៅម្ដុំត្រង់ណាតើជំនាញអ្វីដែលបងប្អូនត្រូវការដើម្បីបំពេញការងារឲ្យបានល្អជាងមុនដើម្បីធ្វើមុខរបររកស៊ីឲ្យប្រសើរជាងមុនបាទនេះគឺជាចំណុចធំទី1ហើយចំណុចធំទី2បងប្អូនត្រូវតែបដិញ្ញាចិត្តនៅក្នុងឆ្នាំថ្មីថាតើអ្វីខ្លះដែលបងប្អូនធ្លាប់បដិញ្ញានៅក្នុងឆ្នាំកន្លងមកជាពិសេសបើនិយាយពីឆ្នាំ2020គឺជាឆ្នាំដែលចូលទស្សវត្សថ្មីគឺជាឆ្នាំដែលយើងត្រូវបដិញ្ញាចិត្តឲ្យធ្វើឲ្យបានបាទតើបងប្អូនប្រមាណអ្នកដែលធ្លាប់បដិញ្ញាចិត្តថានៅក្នុងឆ្នាំថ្មីមកដល់បដិញ្ញាចិត្តថាងើបពីព្រលឹមហើយងើបបានពីអាទិត្យ3អាទិត្យហើយវាក៏បរាជ័យទៅវិញដូច្នេះក្នុងឆ្នាំ2020នេះចូលទស្សវត្សថ្មីសូមបងប្អូនបដិញ្ញាម្ដងទៀតហើយជាការបដិញ្ញាលើកចុងក្រោយដើម្បីធ្វើឲ្យខ្លួនឯងជាមនុស្សដ៏អស្ចារ្យម្នាក់ឆ្នាំនីមួយៗដែលកន្លងទៅបើសិនជាបងប្អូនមិនមានការគ្រោងទុកដោយច្បាស់លាស់ដោយមានការបដិញ្ញាចិត្តដ៏អស្ចារ្យនោះទេបងប្អូនប្រកាសជាបណ្ដោយមួយឆ្នាំដោយកន្លងទៅដោយមិនបានទទួលនៅអ្វីដែលជាដុំកំភួនតាមការសិក្សារបស់ខ្ញុំចុងក្រោយមនុស្សយើងតាមពិតធ្វើអីបានច្រើនប្រសើរជាងនឹងឆ្ងាយណាស់បើសិនជាយើងយល់អំពីសារជាតិ3បាទដែលស្ថិតនៅក្នុងខ្លួនរបស់យើងសារជាតិទី1គឺជាសារជាតិរបស់សត្វស្វាដែលវាលឿនហើយវារុញយើងខ្លាំងឧទាហរណ៍ថាបងប្អូនចង់បានជាคล้ายទៅជាមនុស្សមួយដែលពោពេញទៅដោយចំណេះវិជ្ជាពេញលេញល្អប៉ុន្តែបងប្អូនមិនសូវបានបដិញ្ញាចិត្តនៅក្នុងការសិក្សាស្រាវជ្រាវរៀនសូត្រឲ្យបានដូចដែលយើងបដិញ្ញាចិត្តនោះទេនោះក៏ដោយសារតែសារជាតិសត្វស្វារបស់យើងនឹងគឺជំរុញឲ្យយើងខ្ជិលយើងងើបមិនកើតពីព្រលឹមយើងធ្វើអ្វីអ្វីក៏ដោយបដិញ្ញាចិត្តឲ្យធ្វើមិនបានគឺជាការជំរុញពីសារជាតិសត្វស្វាមួយទៀតដែលជាចំណុចជំរុញឲ្យបងប្អូនធ្លាក់នៅក្នុងអ្វីដែលយើងមិនចង់ធ្វើដែរគឺរឿងនៅក្នុងខួរក្បាលយើងក៏មានសារជាតិកុំព្យូទ័រផងដែរហើយសារជាតិកុំព្យូទ័រនេះគឺថាបងប្អូនទាំងអស់មានលក្ខណៈសារជាតិខុសគ្នាទាំងអស់បាទអ្នកខ្លះគាត់អាលែកហ្ស៊ីបាទខ្ញុំប្រើពាក្យអាលែកហ្ស៊ីឬក៏យើងខ្ញុំអាចប្រើពាក្យថាដូចជាមីនក៏ថាត្រូវដែរមីនមានន័យថាយើងម្នាក់ម្នាក់អត់ស្គាល់ថាបុគ្គលម្នាក់មានមីនអ្វីខ្លះទេមានន័យថាកាលណានិយាយដល់ចំណុចមួយឧទាហរណ៍ថាបងប្អូនខ្លះគាត់មានការឈឺចាប់ដោយសារតែមានគេមើងងាយគាត់អីជាដើមអញ្ចឹងនៅក្នុងព្រឹត្តិការណ៍មួយគ្រាន់តែគេនិយាយខុសតាំងតិចក៏គាត់អាចចាប់កំហុសហើយគាត់ប្រកាន់ខឹងខ្លាំងនោះដែរបាទដូច្នេះបងប្អូននៅក្នុងឆ្នាំ2020នេះខ្ញុំចង់ឲ្យបងប្អូនយកសារធាតុពេញលេញដែលជាធាតុទី3របស់មនុស្សយើងគឺជាធាតុរបស់មនុស្សនឹងដើម្បីអភិវឌ្ឍខ្លួនឲ្យបានខាងតែបានបាទឲ្យចង់និយាយថាទទួលលទ្ធផលនៅឆ្នាំ2020ឲ្យខាងតែបានការគ្រប់គ្រងខ្លួនឯងឲ្យខាងតែបានមានតែការប្រើសារធាតុជាមនុស្សនោះទេដូច្នេះសាររបស់ខ្ញុំចុងក្រោយដែលខ្ញុំចង់ឲ្យបងប្អូនទន្ទឹងចាំគឺចាប់សត្វស្វាបាទចាប់សត្វស្វាពេលណាដែលបងប្អូនចាប់សត្វស្វាបាននោះជីវិតបងប្អូននឹងក្លាយទៅជាអស្ចារ្យកាលណាយើងបដិញ្ញាចិត្តធ្វើអ្វីយើងនឹងធ្វើបានដូចដែលយើងចង់ធ្វើដូច្នេះទាំងអស់គ្នាបាទសូមបងប្អូនកុំភ្លេចទាំងអស់គ្នាព្យាយាមដើម្បីចាប់សត្វស្វាឲ្យបានកុំឲ្យវារុញ
ច្រានជីវិតរបស់យើងកុំឲ្យវារុញទៅផ្លូវខុសបាទដូច្នេះសូមបងប្អូនទាំងអស់គ្នាព្យាយាមឲ្យអស់ពីសមត្ថភាពដើម្បីធ្វើអ្វីមួយគឺយើងអាចគ្រប់គ្រងខ្លួនឯងបានគ្រប់គ្រងសត្វស្វាបានបាទឆ្នាំ2020ខ្ញុំជឿជាក់ថាបងប្អូនអាចចាប់សត្វស្វាបានដោយពិតប្រាកដសូមជូនពរប្រគុណម្ចាស់ក៏ដូចជាបងប្អូនជនរួមជាតិទាំងអស់សូមទទួលបាននៅសេចក្តីសុខសេចក្តីចម្រើនទទួលបាននៅជោគជ័យបន្ថែមហើយនឹងសុភមង្គលដ៏ពិតប្រាកដហើយនឹងសុខដុមរមណីយកម្មរវាងគ្នានឹងគ្នារវាងគ្នានឹងគ្នានៅកន្លែងធ្វើការក៏ដូចជាសុខដុមរមណីយកម្មរវាងគ្នានឹងគ្នានៅក្នុងសង្គមខ្មែរទាំងមូលបាទសូមអរគុណដើម្បីទទួលបានកិត្តិបណ្ឌិតកាន់តែល្អអស្ចារ្យសូមអានសៀវភៅភាពជាអ្នកមានកម្ពុជាសៀវភៅសម្រាប់មនុស្សគ្រប់គ្នានិងគ្រប់គ្រួសារ